លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទពីកើតខែផ្គុនឆ្នាំជូតទោស័កពុទ្ធសករាជ2565ក្នុងថ្ងៃនេះជាថ្ងៃខួបកំណើតរបស់លោកជំទាវញ៉ែមសខនសម្តេចក្រឡហោមសខេងក្នុងជំនុំយុគ63ឆ្នាំលោកជំទាវមានសទ្ធាជ្រះថ្លាបានប្រគេនចង្ហាន់ប្រណិតដល់ព្រះសង្ឃដែលគង់ក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្នុងឱកាសដល់អ្នកខត្រឹង ប្រារព្ធខួបនេះសូមលោកជំទាវទទួលបានសេចក្តីសុខបរិបូរណ៍កម្លាំងខ្លាប្រាជ្ញាឆ្លៀវវៃអាយុយឺនយូរដើម្បីដឹកនាំកសាងនិងអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនគង់ថ្កើងរុងរឿងជានិច្ចនិរន្តរ៍តទៅសូមលោកជំទាវនិងសម្តេចក្រឡាហោមព្រមទាំងក្រុមគ្រួសារទាំងអស់សូមបានប្រកបដោយពុទ្ធពរបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយ ដោយឡែកក្នុងថ្ងៃដដែលនេះក្រោមទឹកចិត្តសទ្ធាជ្រះថ្លារបស់លោកជំទាវអុកញ៉ាហែមចិត្តាមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភមើលម៉ាឡៃកែកំយ៉ានមានសទ្ធាជ្រះថ្លាបានចូលរួមបោះពុំផ្សាយសៀវភៅផ្លិតយួរទំនៀមព្រះសង្ឃខ្មែរទាំងស្រុងហើយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្រុមការដឹកនាំរបស់ព្រះធម្មាលង្ការមុនីច័ន្ទសុជុនបានរៀបចំកម្មវិធីចែកសៀវភៅនេះដល់វត្តទាំងអស់ក្នុងខេត្តទាំងមូល ក្រុមអធិបតីភាពដល់ខ្ពង់ពស់របស់ព្រះឧត្តមមេស័យលាញៀនថុលសុធាព្រះមេគុណខេត្តបន្ទាយមានជ័យនិងព្រះមន្ត្រីសង្ឃក្នុងខេត្តគ្រប់ឋានានុក្រមផងដែរតែក្នុងវត្តមួយទទួលបានសិភៅនេះចំនួន 1ក្បាលក្នុងនោះស្រុកប៉ណេប្រះមានចំនួន 41វត្តស្រុកថ្មពួកមានចំនួន 22វត្តក្រុងប៉ោយប៉ែតមានចំនួន 22វត្តស្រុកម៉ាឡៃមានចំនួន 21វត្ត ស្រុកភ្នំស្រុកមានចំនួន 14វត្ត ស្រុកអូរជ្រៅមានចំនួន 24វត្ត និងស្រុកស្វាយជែកមានចំនួន 25វត្ត សរុបទាំងអស់ចំនួន 249វត្ត សូមអរព្រះគុណនិងសូមអរគុណ